អើយមកយ៉ាហួថ្ងៃហ្នឹងលុយដាច់បាត់ឆឹងចឹង គ្រាន់បើហ្នឹងនេះអឺ បានលុយយ៉ាងដាច់លែងមករាប់លុយរាប់អីចាយឃើញ ហ្នឹងគ្រាន់បើចឹងណា ចាចា អឺ គាត់បាបានកន្លះសិតតែ5000 មើលណែ បានដល់វាលុំដូចផ្សិលមិនទៀតលុំដូចផ្សិលមិនចាច់ធ្វើស្រែវិញណាចូលនៅវិញណា មីអេហ៊ុនគ្នាបងមួយណា ហ្នឹងហើយមើលបាយម្នេះមើលមកជួយរាប់លុយប្អូនថ្លៃហ៎អីយ៉ាថ្ងៃនេះគេបានកដាស់50000ពីរស្លឹក 3លឹក ដល់កអា តាំងចៃគ្នាទៀតណា បងប្អូនដល់គ្នាថ្ងៃនេះវាលក់រៀងដាច់គ្រាន់បើវាខ្ញុំខ្ជិបហ្មងខ្ញុំចាំមិនចង់ដេកយំ អីថាលក់ដបងដបងបាក់ទឹកចិត្តអីណាកុំឲ្យ មើលរាប់មើលបានប៉ុន្មានមកខ្ទាស់100000ចោះ100000មក ពូដូចឈ្ងៀមបានអីហី តិចស្អប់តិចខ្លោចទូអូចប់ អត់ទេមើលលុយទៅវាម្លាក់លុយវាអីទេ ទៅនិយាយទៅគាត់ចូលហ៊ុនពីអ្នកក្មួយគាត់បងប្អូនអើយនេះលក់ពោតឈី ពូសុកចិត្តឈប់ធ្វើជាការធ្វើអីមកភិហ៊ុនមួយអាហួរហើយអានេះអ្នកបាក់ទឹកចិត្តពូថាបើឯងបាក់ទឹកចិត្តទៀតគាត់រត់ទេគាត់ទៅផ្ទះមុនហើយមកកុំឲ្យបាក់ទឹកចិត្តតាន់ ឥឡូវម្សិលមិញបាន10 10ប៉ុន្មាន130,000ថ្ងៃហ្នឹងបានប៉ុន្មានមើលរាប់មើល បាន20ម៉ឺនហើយស្វាយចិត្តអត់20ម៉ឺនបានណា ហ្នឹងហើយ ជន់ចូលជន់នៅខ្លួនទេបងអើយ លុយអត់ហ្នឹងហ៎ អូនឹងញ័រដៃទៅ មើ តា លរាប់ឲ្យមើលបាន នៅដាក់50000ទៀត50000នៅក្រុម 5អានេះ150,000 200,000 25 26 27 28 29 30,000អី យ៉ា យ៉ា 33 34បាន350,000 360,000ថ្ងៃហ្នឹងហ៎បង ពូ ប្អូន អើយបាន35ម៉ឺន គាត់បាថ្ងៃហ្នឹងហ៎ម្សិលមិញដោយសារគេអត់ដឹងទេឯងឆាប់បាក់ទឹកចិត្តមែនម្សិលមិញគេអត់ដឹងនេះ370,000បងប្អូនទាំងអស់ ប៉ុណ្ណឹងរកអីទៀតអីណា ហ្នឹងហើយ ហើយនៅផ្ទះដើរលេងអត់ប្រយោជន៍ចឹងអញនាំឲ្យចេះរកស៊ីរកអីនេះ និយាយទៅអឺនេះបងថ្លៃគេបរិញ្ញាប្អូនថ្លៃរកស៊ីបងប្អូនទាំងអស់គ្នាលក់ថ្ងៃទី2បាន370,000ស្វ័យចិត្តអត់ ស្បា បាយចិត្ត យ ឲ្យទៅដកឲ្យគេគេដកទិញអីវ៉ាន់អស់100000ជាងចែកគ្នាសល់70000ហ្នឹងត្រូវអត់ បាទ មួយថ្ងៃ70000ដែររហណាតែនឹងបានហើយនៅតែមួយលុបហ្នឹងដែរលក់តែមួយផ្លែតផ្លែតហ្នឹង តាហូបបាយជុំគ្នា តាពូឌូបាយហូបមកពូមុននឹងនាំបងប្អូនទៅមើលវីដេអូបន្តខ្ញុំសូមណែនាំជាមួយនឹងសម្លេងជូតមុខ MMO ចានិយាយទៅគឺមានបងប្អូនគាត់សួរច្រើនមែនតើថាសម្លេងជូតមុខ MMO ហេតុអីបានមានពីរប្រភេទចាថ្ងៃនេះគឺខ្ញុំមកបកស្រាយប្រាប់បងប្អូនទាំងអស់គ្នាណាចំពោះសម្លេងជូតមុខ MMO ចាគឺមានពណ៌ទឹកប្រាក់ហើយនិងពណ៌ទឹកមាសចាចំពោះពណ៌ទឹកមាសនេះផងដែរសម្រាប់បងប្អូនគាត់មានបញ្ហាស្បែកមុខជាំចាមិនថាជាំកដៅថ្ងៃជាំកដៅកូនជាំឈាមអីទេបងបងជូតពណ៌ទឹកមាសទៅគឺល្អខ្លាំងមែនតើតែម្ដងណាហើយបើសិនជាបងប្អូនមានបញ្ហាស្បែកមុខមុន មិនថាមុនតូចមុនធំមុនកប់សាច់មុខរកកទួលលមាស់បងបងជូតពណ៌ទឹកប្រាក់នេះគឺល្អខ្លាំងមែនតែនតែម្ដងហើយបើសិនជាបងប្អូនមានបញ្ហាទាំងអស់ហ្នឹងបងប្អូនជូតយប់ផងថ្ងៃផងនឹងទទួលបានស្បែកមុខស្អាតលឿនណាបងប្អូនទាំងអស់គ្នាចាហើយមួយទៀតគឺញ៉ក់ភ្លេចទេជាមួយនឹងថ្នាំបោះធ្មេញយិនសិនហុងស៊ុយ MMO ចំពោះបងប្អូនក៏មានបញ្ហាធ្មេញខ្មៅធ្មេញលឿងឈាមតាមចាញ់ធ្មេញរ៉ាក់ស៊ីធ្មេញចាធំក្លិនមាត់ដាក់គេអញ្ចឹងណាបងប្អូនអាចដោះជាមួយនឹងថ្នាំបោះធ្មេញ MMO បានហើយពិសេសបងប្អូនទាំងអស់គ្នាដោះទៅធ្វើឲ្យក្លិនមាត់យើងរបៀបថាឈ្ងុយប្រហើហើយមានអារម្មណ៍ថាស្រស់ស្រាយហ្មងបងប្អូនទាំងអស់គ្នាដកទៅហើមស្រួលទៀតចាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានក្លិនមាត់ក្អូបហើយធ្មេញសស្អាតបងប្អូនអាចប្រើជាមួយនឹងថ្នាំបោះធ្មេញយិនសិនហុងស៊ុយ MMO ហើយបើសិនជាបងប្អូនចង់បានស្បែកមុខស្អាតបងប្អូនអាចប្រើជាមួយនឹងចាសម្លេងជូតមុខ MMO